មានមនុស្សជាច្រើនតែងតែយល់ច្រឡំហើយគិតថាបណ្ដាមហាសេដ្ឋីដែលមានប្រាក់រាប់ពាន់លានដុល្លារសុទ្ធតែរក្សាលុយរបស់ពួកគេនៅក្នុងធនាគារធំៗលំដាប់ពិភពលោកតាមពិតទៅបណ្ដាអ្នកមានកម្ពូលមិនរក្សាទុកលុយច្រើននៅក្នុងធនាគារនោះទេពលគឺខុសពីមនុស្សធម្មតាតែងតែយកលុយទៅរក្សាទុកនៅក្នុងកងធនាគារដើម្បីទទួលបាននៃការប្រាក់ទំនួលសួរថាចុះហេតុអ្វីបានជាអ្នកមានភាគច្រើនមិនមានលុយច្រើននៅក្នុងធនាគារដោយមនុស្សធម្មតាថ្ងៃនេះខ្ញុំមាន3ចំណុចសម្រាប់ផ្ដល់ជូនលោកអ្នកនៅក្នុងវីដេអូនេះចំណុចទី1ការដាក់លុយនៅក្នុងធនាគារមិនអាចបង្កើនលុយបានច្រើនទេជាការពិតណាស់អ្នកមានភាពវៃឆ្លាតនៅក្នុងការបង្កើតលុយហើយពួកគាត់យល់ថាការរក្សាលុយទុកច្រើននៅក្នុងកងធនាគារមិនមែនជារឿងល្អនោះទេពួកគាត់យល់ថាការទុកលុយច្រើននៅក្នុងធនាគារមិនអាចធ្វើឲ្យទ្រព្យសម្បត្តិរបស់ពួកគាត់កើនឡើងបានទេពលគឺវាអាចនឹងថយចុះទៅវិញទេហើយអ្វីបានពួកគាត់គិតថាលុយនៅក្នុងធនាគារនឹងថយចុះទៅវិញចម្លើយគឺអតិផរណាចំនួនលុយនៅដដែលតែអតិផរណានឹងធ្វើឲ្យតម្លៃលុយរបស់ពួកគាត់បាត់បង់ឧទាហរណ៍ងាយលោកអ្នកអាចកលេចទៅមើលកុមារភាពរបស់លោកអ្នកបាននៅពេលដែលលោកអ្នកនៅក្មេងកំពុងតែសិក្សាលោកអ្នកមានលុយត្រឹមតែ1000រៀលលោកអ្នកអាចគ្រប់សម្រាប់មួយថ្ងៃនៅក្នុងការសិក្សាទាំងថ្លៃអាហារថ្លៃសិក្សានិងអាចប្រើប្រាស់ទិញនៅឧបករណ៍សិក្សាមួយចំនួនបានថែមទៀតផងក៏ប៉ុន្តែយើងក៏លេចមកមើលបច្ចុប្បន្ននេះជាមួយនឹងកូនរបស់លោកអ្នកនៅក្នុងមួយថ្ងៃ10000រៀលពួកគាត់សឹងតែមិនអាចគ្រប់សម្រាប់ការសិក្សានៅក្នុងមួយថ្ងៃនោះទេនោះមានន័យថាចំនួនលុយនៅដដែលតែតម្លៃលុយនឹងបាត់បង់ទី2អ្នកមានប្រើលុយឲ្យធ្វើការបណ្ដាពួកអ្នកមានពិតប្រាកដគឺមានគំនិតនៅក្នុងការបង្កើតលុយពួកគាត់មិនឲ្យលុយនៅស្រណុកសុកស្រួលនៅក្នុងធនាគារនោះឡើយអ្នកប្រហែលជាធ្លាប់បានឮពាក្យមួយឃ្លាថាប្រើលុយដើម្បីបង្កើតលុយជាការពិតណាស់អ្នកមានតែងតែប្រើលុយរបស់ពួកគាត់ឲ្យធ្វើការជំនួសគាត់ដើម្បីបង្កើតលុយអ្នកមានតែងតែយកលុយរបស់ពួកគាត់វិនិយោគលើអាជីវកម្មផ្សេងតែផ្ទុយទៅវិញមនុស្សធម្មតាមានលុយគឺពួកគាត់គិតតែយកញាត់ចូលក្នុងកងធនាគារដើម្បីទទួលបានការចំណេញពីការប្រាក់ពីធនាគារព្រោះពួកគាត់មិនទាន់ចេះប្រើប្រាស់លុយដើម្បីឲ្យធ្វើការជំនួសខ្លួននោះឡើយទី3អ្នកមានយកលុយទិញអចលនទ្រព្យជំនួសការយកលុយទុកក្នុងកងធនាគារជាការពិតណាស់ការទិញអចលនទ្រព្យជាច្រើនកន្លែងនេះជាវិធីសាស្ត្រដ៏ល្អនៅក្នុងការរក្សាលុយរបស់ពួកគាត់យ៉ាងមានប្រសិទ្ធភាពការទិញអចលនទ្រព្យមិនដូចយើងទិញរថយន្តនោះទេរថយន្តអាចនឹងបាត់បង់តម្លៃចំណែកអចលនទ្រព្យវិញតម្លៃរបស់វាមិនងាយបាត់បង់នោះទេពលគឺតម្លៃវាអាចនឹងកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំដូច្នេះហើយទើបអ្នកមានចូលចិត្តទិញអចលនទ្រព្យព្រោះវាជាក្បួនរក្សាលុយនិងបង្កើនលុយបានកើនឡើងច្រើនជាងនៅក្នុងធនាគារការទិញអចលនទ្រព្យរបស់អ្នកមានមិនមែនមានលុយចេះតែទិញនោះទេព្រោះគឺពួកគាត់ទិញលក្ខណៈការវិនិយោគដោយទិញនៅតំបន់ដែលមានសក្តានុពលខ្ពស់ព្រោះវាអាចធ្វើឲ្យតម្លៃអចលនទ្រព្យរបស់ពួកគាត់ឡើងថ្លៃនៅពេលអនាគតអរគុណសម្រាប់ការតាមដានទស្សនាជាមួយនៅវីដេអូឃ្លីបមួយនេះប្រសិនបើលោកអ្នកចូលចិត្តសូមកុំភ្លេចចុច like និង share ហើយប្រសិនបើលោកអ្នកចង់ទទួលបានវីដេអូថ្មីៗសូមកុំភ្លេចជួយចុច subscribe ដើម្បីទទួលបាននូវវីដេអូមុនគេ